សូមស្វាគមន៍នៅប្រូក្រាមដួងចិត្តស្រោគទីលុយដោយធម្មពលអនុសម្បញ្ញៈឬ Subconscious Mind ឬអ្នកទាំងអស់គ្នាហៅថាចិននីនោះឯងខ្លឹមសារសំឡេងដែលអ្នកនឹងបានស្ដាប់តទៅនេះវាត្រូវបានរៀបរៀងឡើងដើម្បីឲ្យអនុសម្បញ្ញៈរបស់អ្នកឬចិននីរបស់អ្នកដើម្បីប្រឡេងនៅឥទ្ធិពលនៅខាងក្នុងខ្លួនអ្នកបានយ៉ាងពេញទំហឹកបដូរដួងចិត្តរបស់អ្នកឲ្យក្លាយជាដួងចិត្តមហាសម្បត្តិភាពស្ដុកស្ដង់មានបានហើយនឹងអ្វីដែលអ្នកប្រាថ្នាឲ្យចូលមកក្នុងជីវិតរបស់អ្នកដោយគ្មានដែនកំណត់ការស្ដាប់ប្រូក្រាមនេះសំសំដដែលដដែលវាគឺជាការតាំងចិត្តរើសនិងគិតធ្វើតាមនៅពេលដែលអ្នកបានស្ដាប់វាជារឿយៗនឹងក្លាយជាការជឿហើយនៅពេលដែលវាក្លាយជាការជឿហើយលោកខាងក្រៅនឹងចាប់ផ្ដើមផ្លាស់ប្ដូរទៅលោកខាងក្នុងរបស់អ្នកហើយវានឹងក្លាយទៅជាការពិតបើអ្នកចូលចិត្តស្រូបទាញលុយបែបងាយងាយសបាយសបាយសូមណែនាំឲ្យអ្នកស្ដាប់ប្រូក្រាមនេះយ៉ាងតិច21ថ្ងៃជាប់គ្នាពេលព្រឹកនិងមុនពេលចូលគេងឬស្ដាប់អំឡុងពេលធ្វើការងារផ្ទះឬស្ដាប់វាក្នុងអំឡុងពេលធ្វើការងារផ្ទះរឹតតែស្ដាប់ញឹកញាប់រឹតតែល្អនិងរឹតតែជួយឲ្យអ្នកស្រូបទាញបានលឿនជាងមុនបើអ្នកព្រមហើយតោះយើងចាប់ផ្ដើមទាំងអស់គ្នានៃការប្រូក្រាមនេះខ្ញុំជាអ្នកសាងដ៏មានធម៌ពុទ្ធខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម៌ពុទ្ធគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពដុកស្ដំបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដំបរិបូរណ៍របស់ចក្រវាលនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទាញភាពស្ដុកស្ដំនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសបាយសបាយខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម៌ពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដំជានិច្ចខ្ញុំមានភាពស្ដុកស្ដំបរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសបាយសបាយខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសបាយសបាយខ្ញុំជឿទុកចិត្តចក្រវាលនឹងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម៌ពលដើរត្រសងទៅនឹងភាពស្ដុកស្ដង់ខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសបាយសបាយចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដង់ពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភហើយមានបានលុយស្រឡាញ់ខ្ញុំ
ហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហារលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរឹតតែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នៅភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់ខ្លួនឯងខ្ញុំជាសេដ្ឋីនីចិត្តបុណ្យខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាឡផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាឡដែលខ្ញុំចំកាត់ខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបងាយងាយខ្ញុំបើកទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម្មពលបរិបូរណ៍ខ្ញុំស័កសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាឡត្រង់ខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហោហៀរខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័កសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័កសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយងាយនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយងាយសបាយសបាយខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរឹតតែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាលបង្ហាញក្តីស្រឡាញ់មកខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឿនលប់ខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាឡផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលោកគ្រប់ត្រកូលអរគុណលោកគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់ខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍របស់ចក្រវាឡនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយ
ហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសប្បាយសប្បាយខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម៌ពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដម្ភជានិច្ចខ្ញុំមានភាពស្ដុកស្ដម្ភបរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសប្បាយសប្បាយខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសប្បាយសប្បាយខ្ញុំជឿទុកចិត្តចក្រវាលនិងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម៌ពលដើរត្រសងទៅនឹងភាពសុខសប្បាយខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសប្បាយសប្បាយចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហារលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នូវភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនេះចិត្តបំខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបងាយខ្ញុំបានទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម៌ពលបរិបូរណ៍ខ្ញុំស័ក្តិសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់ឲ្យខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហោចណាស់ខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួន
ដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយងាយនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយងាយសบายសบายខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរឹតតែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាលបង្ហាញក្តីស្រឡាញ់របស់ខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលុបខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាលផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់ខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍របស់ចក្រវាលនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសបាយសបាយខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម្មពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដម្ភជានិច្ចខ្ញុំមានភាពស្ដុកស្ដម្ភបរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសบายសบายខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសប្បាយសប្បាយខ្ញុំជឿទុកចិត្តចក្រវាលនិងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ដុកស្ដម្ភខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសប្បាយសប្បាយ
ចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហារលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នឹងភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនេះចិត្តបងខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបនេះខ្ញុំបានទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម្មពលបរិសុទ្ធខ្ញុំសាកសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់ឲ្យខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហោចណាស់ខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយងាយនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយងាយសบายសบายខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរត់តែកានឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាលបង្ហាញក្តីស្រឡាញ់របស់ខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលុបខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាលផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់នេះខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការ
trơ ca khnhóm đôi khnhóm. Mình tha khnhóm trơ ca ở vầy, khnhóm chưa tha, vì ai tư rúi cực nhạc. Nhóm chưa tục chật lơ phiếp đọc đóm bò rị bồn. Khnhóm chưa tục chật lơ phiếp đọc đóm bò rị bồn rô bóng chạc cầu hoàng đi. Ca sổ tiến, chia rương nghe, hỏi bật chì miên phiếp rị rê nát, xâm rạp khnhóm. Ca sổ tiến, chia rương nghe, hỏi bật chì rị rê nát, xâm rạp khnhóm. Khnhóm, sổ tiến phiếp đọc đóm, nâng phiếp rị châm ràn rung rương. Bạn dạng nghe nghe sắp bài sắp bài. Nhóm, chi ạ chạ rời dạ nê ká sổ rộp tiền lùi. Nhóm, chi mà xin phá lật lùi. Nhóm, chi mà xin phá lật lùi bán đòi khuôn ai. Nhóm, miền sẽ rời phiếp rừng lùi ká. Hai bán pra chi vật tam cái đấy sổ máy rộp bọc nhóm. Nhóm, miền tham mập bồn với chồng miền. Tại sổ rộp tiền phiếp sọc sọng chi này. Nhóm, miền phiếp sọc sọng bò rì bố. Nâng rướng lùi cả. Khnhóm miên à rong thả. Ồ cùn cực dàng khẳng nè. Đài lùi cực cực trò cổ. Nâng cực cực châm nuôn. Hồ chôn một khnhóm chi vất rộ bọc nhóm. Châm nuôn lùi khnhóm bình chi rộ bọc nhóm. Càn làng chi riêng rò thằng ngày. Lùi hồ chôn một khnhóm chi vất khnhóm. Giàng nghi nghe bóng phọt. Cá kịch rộ bọc nhóm. Đó tờ lơ phiếp sọc sọng bò rị bố chi này. Nhóm chưa chạy lơ xa mặt tập hiếp. Cả sổ rộp tiếng rộp bọc nhóm cực bền. Lối rộp bọc nhóm rít thông thoát chia riêng rõ thằng ngày. Nhóm miền ca kết. Tới lơ ca sổ rộp tiếng. Phiếp sọc sọng. Chôn mặc nông chi vật nhóm bài nghi nghĩa. Sa bài sa bài. Nhóm miền ca kết. Nâng ca sổ rộp tiếng. Phiếp sọc sọng chôn mặc nông chi vật bài nghi nghĩa. Sa bài sa bài. Nhóm chưa tục chật chạc cầu hóa. Nâng bắt đầu nơi cực giang đã khá nhóm bạc thân à. Khá nhóm bạc tổ tù lào cả thầm mấy. Đã nôm lôi một ai khá nhóm. Lôi hô chôn một rô khá nhóm. Chia lông đắp lông đòi. Khá nhóm. Chia mê đã chọc sổ tiền lùi. Khá nhóm. Miên sư thê rập hiếp rương lùi cạn. Khá nhóm. Miên tham một bộ đá trà xong tờ nâng phiếp dọc dòng. Khá nhóm. Sổ tiền phiếp chọc chơi rương lùi cạn. Nhóm, sổ rộp tiên chốt liếp lôi cạ bẹp nghi nghi xa bài xa bài. Chạc cầu áo, bắt đầu nơi cực giang đại khá nhóm trời cả. Khá nhóm miên lôi bẹp khá nhóm đàn cầm nọt. Vía chia sật rộp bọc khá nhóm đại trời tại miền biển. Khá nhóm, chia mà nụ đa xâm nang lộ khăn bóng phót. Khá nhóm, á nụ nhát oi khuôn anh, tô tuôn phiếp đọc đông bị chạc cầu áo mùi nỉ. Nhóm, trời cầm nọt ao chia mà nụ đã sọc đóng hai miền bàn. Lôi sở lạnh khá nhóm, hai rốt tam khá nhóm chia nịch. Lôi sở lạnh khá nhóm, hai rốt tam khá nhóm cực tí phần lạnh. Khá nhóm, miền xâm quan đập hiếp lõ chia mùi lùi. Khá nhóm rốt lôi bàn giá nghe nghe. Khá nhóm, rốt lôi bàn giá nghe nghe. Khá nhóm tự tuôn lôi bàn bài bạp hít nì hà. Lùi hồ chô mọc nông bệnh chi thân địa kia rồi bọc nhóm, chi riêng rõ thường ngày. Khá nhóm, rất tài miền làng chi riêng rõ thường ngày. Khá nhóm miền lùi trả án cực cồn chi nhận. Khá nhóm tình bàn cực giáng, nơi ở vầy đất nhóm trời cả. Khá nhóm chai chanh tơ bình mạng, có trở lọc chô mọc vinh. Lùi đất nhóm chai chanh tơ tiền bình mạng, có hô trở lọc chô mọc vinh khá nông chi vật khá nhóm côn nắng mùi rồi. Nhóm sở lạnh được phiếp sọc sọng rộ bọc lùn ai khá lạnh nát. Lối chưa mất xâm lạnh rộ bọc nhóm. Nhóm bài chạy phiếp sọc sọng tới ao nhạc đầu tầy. Nhóm pra lối, ao miên ca phát đô đo miên pra giói xâm rạp lúc này. Nhóm, chia sẻ thay ní chật bẩn. Nhóm sở tiên phiếp sọc sọng bị cực tư tìm. Nhóm, o con đo cực giang để chạc vào đó ở đây. Nhóm cho chật phiếp sọc sọng rộ bọc chạc vào đại thiên trầm cảm. Nhóm, chia mê đã chọc sổ tiền lối, sổ tiền phiếp sống tỏng. Lối hồ chồi mốc, rốt rốt nhóm bạc nghe nghe. Nhóm, bác tơ tôi phiếp sống tỏng, ban nhàng khuyên tan còn ngọt. Nhóm đã trở xóng tới nâng tham một bước bó rì ngủ. Nhóm xạ xóm, nâng phiếp sống tỏng tẹp ọt, đại chạc không hát đó. Nhóm bác tơ tôi phiếp sống tỏng, cực rụt bạc, nhóm.
chia mẹ đã chọn sâu tiên thiếp rích chồng ràng. Nhóm, chia mẹ đã chọn sâu tiên thiếp rích chồng ràng nâng rưỡng lời cả. Nhóm miên à rõm ô côn tờ lơ thiếp bò rì bố, tài nâng nông chì vật rõ bọc. Lời hồ chồi mó, rốt mọc nhầm giang hồ hiền. Nhóm bác tờ tù châm nương lối mà hà xài. Lời rốt mò rốt nhóm cực tự tìm. Nhóm sâu bàn giang miên cái đầy sọc. Nhóm ô côn lời cực chồng mì. Đại châu một mùa chi vật theo bóng. Nhưng bạn tự tù cho mùa mùa giác mà hạ sản. Nhưng bạn tự tù thiệp được chậm ràn rộng rương cực rụt bạc. Nhóm sở rộp tiên thiếp sọc sọng, nâng thiếp rít chậm ràn rộng rương đòi cả cực. Lôi khả nông hào bạc rộp bọc nhóm, rít chậm ràn khuyên bán còn mặc. Nhóm miền lãng rộ thang ngay rộ thang ngay. Nhóm bạn tự tù thiếp sọc sọng cực tư tí đèn ọ. Phiếp sọc sọng, nâng phiếp chụp cháy, hô chô mộc chì vật rồi bọc nhóm priếp đâu chiếc xài tật. Nhóm xạ sọng nâng miên chì vật đã sọc sọng rung rương lương rồi cạn. Nhóm xạ sọng nâng miên chì vật đã sọc sọng rung rương. Lối chì mật đọc mọt rõng, nâng ốc bật thông khả nế chì riêng rồ hồn. Nhóm xa rộp tiên cô đào bàn giang nghe nghe nâng cháp rồ hạt. Nhóm xa rộp tiên áo cát, bàn mộc giang nghe nghe xa bài xa bài. Nhóm chùm niên ca nghe. Nâng đã tôn ban giang chát vậy. Nhóm chùm niên rương ca nghĩa. Nâng ca đã tôn ban giang chát vậy. Nhóm bảo lệ phiếp thầy khát. Đài miết nơi khnông chật nhóm ban giang nghĩa. Phiếp sọc sọc miền bàn. Chia mất giang vất bạc khót rô bọc nhóm. Lùi rô bọc nhóm. Rất tài càn làng. Nơi bếp đánh nhóm ban chạy từng lệch đo nét đo tệ. Chạc có vã bằng hành cái đầy sở lành bọc nhóm. Đói ao chìa lùi cả hô cho khnông chì vật nhóm giang lớp lùi. Nhóm, rích rì xoa cùng rôn phiếp sọc sọng. Lối, chia cả đô đó xạ sất đại chạc cơ vã đoàn áo. Ô côn, ô côn. Ô côn bị phục lột đó xa sọc sọng rô bó lột nhỉ. Ô côn lùi cực trò cố. Ô côn lùi cực cực tự tìm. Ô côn, ô côn. Ô côn phiếp sọc sọng. Đọc miên đàn cầm mặt. Nhóm, chia nẹ sang đó miên thầm bồn. Nhóm, sâu tiên lùi bàn cực bê, cực bì. Cực giang ai tư lùi xâm rắc nhóm. Nhóm ai thơ bán cực giang. Nhóm miên thầm bồn miên đàn cầm ngọt. Cực giang đàn nhóm trời cá. Trời cá nhóm đôi kìm. Mình thác nhóm trời cá ở vầy. Nhóm chưa thả. Vì ai tư lùi cực giang. Nhóm, chứa tộc chật lơ phiếp sọc sọng bò rì bồ. Nhóm, chứa tộc chật lơ phiếp sọc sọng bò rì bồ rô bó chạc cà hoàng này. Cà sổ rộp tiến, chia rương nghe, hỏi bật chì miên phiếp rì rì nà, xâm rạp nhóm. Cà sổ rộp tiến, chia rương nghe, hỏi bật chì rì rì nà, xâm rạp nhóm. Nhóm, sổ rộp tiến phiếp sọc sọng, nâng phiếp rì châm ràn rung rương. Bàn giang nghi nghi sắp bài sắp bài. Nhóm, chi ách trả rời dạ nê ká sổ rộp tiền lùi. Nhóm, chia mà xin phá lật lùi. Nhóm, chia mà xin phá lật lùi bán đời phương ai. Nhóm miền sẽ rời phiếp rừng lùi cát. Hai bán trá chi vật tam cái đấy sổ máy rộp bọc nhóm. Nhóm miền tham một bồn vừa chấm miến. Tài sổ rộp tiền phiếp sọc sọng trên này. Nhóm miền phiếp sọc sọng bò rì bố, nâng rưỡng nổi cạn. Nhóm miền à rong thá, ọ côn cực giang khăn nè. Đài lôi cực cực trò cố, nâng cực cực châm nuôn, hồ chôl mọc nông chi vất rô bọc nhóm. Châm nuôn lôi khăn nông bình chi rô bọc nhóm, càn làng chi riêng rô thang ngày. Lôi hồ chôl mọc nông chi vất nhóm, giang nghi nghi bóng phọt. Cá kịch rô bọc nhóm, đó từ lơ phiếp sọc sọng bò rì bố chìa này. Nhóm chưa chạy lơ sơ mặt tập hiếp. Cà sổ rộp tiếng rộp bọc nhóm cực bèm. Lối rộp bọc nhóm rít thông thoát chìa riêng rò thằng ngày. Nhóm miền cà kết. Từ lơ cà sổ rộp tiếng phiếp sọc sọng. Chôn mặc nông chi vật nhóm bài bằng nghi nghe sạ bài sạ bài. Nhóm miền cà kết. Nâng cá sổ rộp tiên phiếp sọc sọng chốt mọc nông chi vật bẹp nghi nghi sạ bài sạ bài. Nhóm chưa tục chật chạc quá. Nâng bắt đó nơi cực giang đã khá nhóm prát thân à.
ខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទីលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពសុខសប្បាយខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសบายសบายចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហាលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នឹងភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់ជីវិតនេះខ្ញុំជាសេដ្ឋីនីចិត្តបុណ្យខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបងាយងាយខ្ញុំបានទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម្មពលបរិបូរណ៍ខ្ញុំស័ក្តិសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់ឲ្យខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហូរហៀរខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរួយកាច់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយងាយនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយងាយសบายសบายខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរត់តែកានឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាលបង្ហាញក្តីស្រឡាញ់មកខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលប់ខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាលផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះ
អរគុណលោកគ្រប់ត្រកូលអរគុណលោកគ្រប់ៗទឹកទីអរគុណអរគុណអរគុណភាពស្ដប់ស្ដំដ៏គ្មានដែនកំណត់ខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពដកស្ដំបរិបូរខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដំបរិបូររបស់ចក្រវាលនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទាញភាពស្ដុកស្ដំនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសប្បាយសប្បាយខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម្មពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដង់ជានិច្ចខ្ញុំមានភាពស្ដុកស្ដង់បរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសប្បាយសប្បាយខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសប្បាយសប្បាយខ្ញុំជឿទុកចិត្តចក្រវាលនឹងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ដុកស្ដម្ភខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសបាយសបាយចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដង់ពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហារលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នឹងភាពស្ដុកស្ដម្ភរបស់ខ្លួនឯងលុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនីចិត្តបងខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំ
អរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំការខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបនេះខ្ញុំបើកទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម្មពលបរិយាខ្ញុំសាកសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់ឲ្យខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងគំខ្ញុំបើកទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយងាយនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយៗសบายៗខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយៗភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរឹតតែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាលបង្ហាញក្តីស្រឡាញ់មកខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលុបខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាលផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់នេះខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់ពេលគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍របស់ចក្រវាលនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសบายសบายខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម្មពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដម្ភជានិច្ចខ្ញុំមានភាពស្ដុកស្ដម្ភបរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ច
្ញុំជឿជាក់លើសមត្ថភាពការស្រោបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រោបទាញភាពស្ដុកស្ដំចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសបាយសបាយខ្ញុំមានការគិតនិងការស្រោបទាញភាពស្ដុកស្ដំចូលមកក្នុងជីវិតបែបងាយងាយសបាយសបាយខ្ញុំជឿទុកចិត្តចក្រវាលនឹងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបានទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រោបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ដុកស្ដម្ភខ្ញុំស្រោបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រោបទាញជោគលាភលុយកាក់បែបងាយងាយសបាយសបាយចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហារលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នឹងភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនីចិត្តបងខ្ញុំស្រោបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រោបទាញលុយស្រោបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបនេះខ្ញុំបានទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម្មពលបរិបូរណ៍ខ្ញុំស័ក្តិសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់ឲ្យខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រោបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រោបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហោហៀខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រោបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រោបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រោបទាញគោលដៅបានយ៉ាងងាយងាយនិងឆាប់រហ័សខ្ញុំស្រោបទាញឱកាសបានមកយ៉ាងងាយងាយសបាយសបាយខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយងាយ
ភាពស្ដុកស្ដង់មានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរឹតតែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាឡបង្ហាញក្តីស្រឡាញ់មកខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលប់ខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដង់លុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាឡផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដង់របស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដង់ដ៏គ្មានដែនកំណត់នេះខ្ញុំជាអ្នកសាងដ៏មានធម៌ពុទ្ធខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពដកស្ដំបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដំបរិបូរណ៍របស់ចក្រវាឡនេះការស្រូបទានជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទានជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទានភាពស្ដុកស្ដំនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសប្បាយសប្បាយខ្ញុំជាអច្ឆរិយៈនៃការស្រូបទានលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម្មពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដង់ជានិច្ចខ្ញុំមានភាពស្ដុកស្ដង់បរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនឹងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសបាយសបាយខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសបាយសបាយខ្ញុំជឿទុកចិត្តចក្រវាលនិងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ដុកស្ដម្ភខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសបាយសបាយចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហារលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការ
ខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នូវភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់ខ្លួនឯងខ្ញុំជាសេដ្ឋីនេះចិត្តបងខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំជោគចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបងាយងាយខ្ញុំបានទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំតាត្រសងទៅនឹងធម្មពលបរិបូរណ៍ខ្ញុំស័កសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់មកខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហូរហៀរខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយៗនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយៗសบายៗខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរត់តែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាលបង្ហាញក្តីស្រឡាញ់មកខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលប់ខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាលផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់ខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍របស់ចក្រវាលនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយៗសบายๆខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម៌ពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដម្ភជានិច្ច
ខ្ញុំមានភាពស្ទុកស្ដំបរិបូរនឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសបាយសបាយខ្ញុំមានការគិតនឹងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសបាយសបាយខ្ញុំជឿទុកចិត្តចក្រវាលនឹងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ងប់ស្ងាត់ខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសបាយសបាយចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហាលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នូវភាពស្ទុកស្ដំរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ទុកស្ដំទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនីចិត្តបុណ្យខ្ញុំស្រូបទាញភាពស្ទុកស្ដំពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបងាយងាយខ្ញុំបានទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម្មពលបរិបូរណ៍ខ្ញុំស័ក្តិសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់ខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហូរហៀរខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលោកគ្រូជួយដែលជួយមកក្នុងជីវិតខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹក
ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដំរុងរឿងលឿងរយកាត់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដំរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយៗនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយៗសប្បាយៗខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរត់តែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាឡបង្ហាញក្តីស្រឡាញ់របស់ខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលុបខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាឡផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់ខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍របស់ចក្រវាឡនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយៗសบายសบายខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម៌ពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដម្ភជានិច្ចខ្ញុំមានភាពស្ដុកស្ដម្ភបរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសบายសบายខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសบายសบายខ្ញុំជឿទុកចិត្តចក្រវាលនិងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ដុកស្ដម្ភខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសบายសบายចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំ
ហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលោកខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហាលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នឹងភាពស្ងប់ស្ងាត់របស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ងប់ស្ងាត់ទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនីចិត្តបុណ្យខ្ញុំស្រោបទានភាពស្ងប់ស្ងាត់ពីក្រុមទិទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ងប់ស្ងាត់របស់ចក្រវាលដែលគ្មានចំណាខ្ញុំជាមេដែលឆក់ស្រោបទានលុយស្រោបទានភាពស្ងប់ស្ងាត់លុយហូរចូលមករត់រោគខ្ញុំបែបនេះខ្ញុំបានទទួលភាពស្ងប់ស្ងាត់បានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសំទៅនឹងធម្មពលបរិបូរណ៍ខ្ញុំស័កសមនឹងភាពស្ដុកស្ដំទាំងអស់ដែលចក្រវាលផ្ដល់ឲ្យខ្ញុំបានទទួលភាពស្ដុកស្ដំគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រោបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រោបទាញភាពរីកចម្រើននឹងមិនកាត់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហោចខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រោបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រោបទាញភាពស្ដុកស្ដម្ភនឹងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាត់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រោបទាញគោលដៅបានយ៉ាងងាយៗនិងឆាប់រហ័សខ្ញុំស្រោបទាញឱកាសបានមកយ៉ាងងាយៗសប្បាយៗខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយៗភាពស្ដុកស្ដំមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរត់តែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាលបង្ហាញក្តីស្រឡាញ់របស់ខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលប់ខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដំលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាលផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់នេះខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រោបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍របស់ចក្រវាលនេះការស្រោបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រោបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំ
្ញុំស្រោបទាញភាពសុខស្ដំនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសប្បាយសប្បាយខ្ញុំជាអច្ឆរិយៈនៃការស្រោបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពឬលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម្មពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដង់ជានិច្ចខ្ញុំមានភាពស្ដុកស្ដង់បរិបូរនឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រោបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រោបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសបាយសបាយខ្ញុំមានការគិតនិងការស្រោបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសបាយសបាយខ្ញុំជឿទុកចិត្តចក្រវាលនិងផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រោបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ដុកស្ដម្ភខ្ញុំស្រោបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រោបទាញជោគលាភលុយកាក់បែបងាយងាយសបាយសបាយចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហាលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នូវភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនេះចិត្តលោកខ្ញុំស្រោបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំជោគចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រោបទាញលុយស្រោបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបនេះខ្ញុំបើកទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដាក់ត្រសងទៅនឹងធម្មពលបរិបូរណ៍ខ្ញុំសាកសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់មកខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រោបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រោបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហូរហៀរខ្ញុំបើកទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រោបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបើកទទួលចំនួនលុយយ៉ាងមហាសាល
បានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយៗនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយៗសบายៗខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រឡេកភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរត់តែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាឡបង្ហាញក្តីស្រឡាញ់មកខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលប់ខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាឡផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់នេះខ្ញុំជាអ្នកសាងដ៏មានធម្មពុទ្ធខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពដកស្ដំបរិបូរខ្ញុំជឿទុកចិត្តលើភាពដកស្ដំបរិបូររបស់ចក្រវាលនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំស្រូបទាញភាពដកស្ដំនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយៗសบายខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម៌ពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដម្ភជានិច្ចខ្ញុំមានភាពស្ដុកស្ដម្ភបរិបូរនឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់ត្រកូលនិងគ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសบายខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយៗសบายខ្ញុំជឿទុកចិត្តចក្រវាលនិងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីៗដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ដុកស្ដម្ភខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយៗសบายចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់
វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហាលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នូវភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់ខ្លួនឯងខ្ញុំជាសេដ្ឋីនីចិត្តបុណ្យខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រោគខ្ញុំបែបងាយងាយខ្ញុំបានទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម្មពលបរិបូរណ៍ខ្ញុំស័ក្តិសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់ឲ្យខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍តែនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហូរហៀរខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនឹងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយងាយនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយងាយសบายសบายខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រលែងភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរត់តែកានឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាលបង្ហាញក្តីស្រឡាញ់មកខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឿនខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាលផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលោកគ្រប់ត្រកូលអរគុណលោកគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់ខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថា
វាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពស្ដុកស្ដម្ភបរិបូរណ៍របស់ចក្រវាលនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសប្បាយសប្បាយខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម៌ពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដម្ភជានិច្ចខ្ញុំមានភាពស្ដុកស្ដម្ភបរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសបាយសបាយខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសបាយសបាយខ្ញុំជឿទុកចិត្តចក្រវាលនិងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រូបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ដុកស្ដម្ភខ្ញុំស្រូបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រូបទាញជោគលាភលុយកាក់បែបងាយងាយសបាយសបាយចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហាលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នូវភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនីចិត្តបុណ្យខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំចូលចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជាមេដែលឆក់ស្រូបទាញលុយស្រូបទាញភាពស្ដុកស្ដម្ភលុយហូរចូលមករត់រកខ្ញុំបែបងាយខ្ញុំបានទទួលភាពស្ដុកស្ដម្ភបានយ៉ាងគ្មានដែនកំណត់ខ្ញុំដើរត្រសងទៅនឹងធម្មពលបរិបូរណ៍ខ្ញុំស័ក្តិសមនឹងភាពស្ដុកស្ដម្ភទាំងអស់ដែលចក្រវាលផ្ដល់ឲ្យខ្ញុំបានទទួលភាពស្ដុកស្ដម្ភគ្រប់រូបបែបខ្ញុំជាមេដែលឆក់ស្រូបទាញភាពរីកចម្រើនខ្ញុំ
ជាមេដែលឆក់ស្រូបទាញភាពរីកចម្រើននិងរឹងលុយកាក់ខ្ញុំមានអារម្មណ៍អរគុណទៅលើភាពបរិបូរណ៍ដែលនៅក្នុងជីវិតរបស់ខ្ញុំលុយហូរចូលមករត់មកខ្ញុំយ៉ាងហូរហៀរខ្ញុំបានទទួលចំនួនលុយមហាសាលលុយរត់មករកខ្ញុំគ្រប់ទិសទីខ្ញុំស្រូបបានយ៉ាងមានក្តីសុខខ្ញុំអរគុណលុយគ្រប់ចំនួនដែលចូលមកក្នុងជីវិតខ្ញុំខ្ញុំបានទទួលចំនួនលុយយ៉ាងមហាសាលខ្ញុំបានទទួលភាពរីកចម្រើនរុងរឿងគ្រប់រូបបែបខ្ញុំស្រូបទាញភាពស្ដុកស្ដម្ភនិងភាពរីកចម្រើនរុងរឿងដោយការគិតលុយក្នុងហោប៉ៅរបស់ខ្ញុំរីកចម្រើនគ្មានដែនកំណត់ខ្ញុំមានឡើងរាល់ថ្ងៃរាល់ថ្ងៃខ្ញុំបើកទទួលភាពស្ដុកស្ដម្ភគ្រប់ទិសទីទាំងអស់ភាពស្ដុកស្ដម្ភនិងភាពជោគជ័យហូរចូលមកជីវិតរបស់ខ្ញុំប្រៀបដូចជាខ្សែទឹកខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលឿងរយកាក់ខ្ញុំស័ក្តិសមនឹងមានជីវិតដែលស្ដុកស្ដម្ភរុងរឿងលុយជាមិត្តដ៏ស្មោះត្រង់និងឧបត្ថម្ភគ្នាជារៀងរហូតខ្ញុំស្រូបទាញគោលដៅបានយ៉ាងងាយៗនិងឆាប់រហ័សខ្ញុំស្រូបទាញឱកាសបានមកយ៉ាងងាយៗសប្បាយៗខ្ញុំជំនាញការងារនិងដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំជំនាញរឿងការងារនិងការដាក់ទុនបានយ៉ាងឆ្លាតវៃខ្ញុំប្រលែងភាពភ័យខ្លាចដែលមាននៅក្នុងចិត្តខ្ញុំបានយ៉ាងងាយងាយភាពស្ដុកស្ដម្ភមានបានជាមិត្តយ៉ាងពិតប្រាកដរបស់ខ្ញុំលុយរបស់ខ្ញុំរត់តែកើនឡើងនៅពេលដែលខ្ញុំបានចែករំលែកដល់អ្នកដទៃចក្រវាឡបង្ហាញក្តីស្រឡាញ់របស់ខ្ញុំដោយឲ្យជាលុយកាក់ហូរចូលក្នុងជីវិតខ្ញុំយ៉ាងលឹះលប់ខ្ញុំរីករាយស្វាគមន៍រាល់ភាពស្ដុកស្ដម្ភលុយជាកាដូដ៏ស័ក្តិសិទ្ធិដែលចក្រវាឡផ្ដល់ឲ្យអរគុណអរគុណអរគុណពិភពលោកដ៏សែនស្ដុកស្ដម្ភរបស់លោកនេះអរគុណលុយគ្រប់ត្រកូលអរគុណលុយគ្រប់គ្រប់ទិសទីអរគុណអរគុណអរគុណភាពស្ដុកស្ដម្ភដ៏គ្មានដែនកំណត់ញោមជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពដកស្ដំបរិបូរណ៍ខ្ញុំជឿទុកចិត្តលើភាពដកស្ដំបរិបូរណ៍របស់ចក្រវាឡនេះការស្រូបទាញជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រូបទាញជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រូបទាញភាពដកស្ដំនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសប្បាយសប្បាយខ្ញុំជាអច្ឆរិយៈនៃការស្រូបទាញលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម្មពលវិជ្ជមានតែងស្រូបទាញភាពស្ដុកស្ដង់ជានិច្ចខ្ញុំមានភាពស្ដុកស្ដង់បរិបូរណ៍នឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរណ៍ជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រូបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសបាយសបាយខ្ញុំមានការគិតនិងការស្រូបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសបាយសបាយខ្ញុំជឿទុកចិត្តចក្រវាលនឹងផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយ
Knyom chia mê đã chọn sroop tiền lùi. Knyom miên sự thay đập hiệp rương lùi cả. Knyom miên tham một bộ đa tra song tờ nâng thiếp sọc sọng. Knyom sroop tiền hiệp chọc chay rương lùi cả. Knyom sroop tiền chọc liệp lùi cả bẹp nghi nghe sà bài sà bài. Chạc cầu áo bắt đầu nơi cục giang đại khnyom trời cả. Khnyom miên lùi bẹp khnyom đàn cầm nọt. Vì chia sật rộ bọc nhóm đại trớ tại miền biển. Nhóm chia mà lúc đã xâm nang lộ khlang bóng hót. Nhóm á nụ nhát oi khluôn anh tô tuôn phiếp sọc sọng bị chạc cao vào mùi nề. Nhóm trớ cầm nọt oi chia mà lúc đã sọc sọng hai miền bàn. Lùi dở lành nhóm hai rốt tam nhóm chia nịnh. Lùi dở lành nhóm hai rốt tam nhóm cực tí gần lành. Nhóm miên xâm phoan đập hiếp lõ, chìm bùi lùi. Nhóm rộp lùi bàn giá nghe nghe. Nhóm rộp lùi bàn giá nghe nghe. Nhóm ta tuôn lùi bàn bài bạp hít đi hà. Lùi hồ chô mọc nông bởi chi tình đi kia rộp bọc nhóm, chi riêng rò thằng này. Nhóm rất tài miên lang chi riêng rò thằng này. Nhóm miên lùi trả án cực cồn chi nịch. Nhóm tình bàn cực giáng, nơi ở vậy đã khiến trời cả. Khnhóm chai chanh tơ bồn mạng, có trớ trò lọc chôn mộc vinh. Lối đại khnhóm chai chanh tơ tiền bồn mạng, có hô trò lọc chôn mộc vinh khnông chi vết khnhóm côn nâng mùi rộn. Khnhóm trở lại nhận thịt sọc sóng rộ bọc lùn ai khlắng nha. Lối chi mất xâm lánh rộ bọc nhìn. Khnhóm bàn chai thịt sọc sóng, tơ ao nhạc đợt đầy. Khnhóm pra lối, ai miên ca phạc đô đo miên pra giáo xâm rạp lốt nè. Khnhóm chia sẻ thay lý chật bột. Nhóm sổ tiên khiếp sọc sọng bị cực tự tìm. Nhóm o con đo cực giang để chạc vào và đo lợi khí. Nhóm chô chật khiếp sọc sọng rồi bỏ chạc vào đại khiến trầm cạn. Nhóm chia mê đại chọc sổ tiên lối. Sổ tiên khiếp sọc sọng lùi hồ chồi mốc rốt rộp nhóm bạc nhìn. Nhóm bác tự tuôn khiếp sọc sọng ban dàng khiến đánh công ngọt. Nhóm ta trở sống tên tham một bố lúc bó đầy ngủ. Nhóm xạ sống, nâng phiếp sọc sọng đèn ốc, đại chạc khó hóa và đòi lòng. Nhóm bác từ tôi phiếp sọc sọng, cực rụt bạc nhóm. Chia mê đại chọ sọc tiên thiếp rít chồng ràng. Nhóm chia mê đại chọ sọc tiên thiếp rít chồng ràng nâng rút lùi cạn. Nhóm miên à rõm ô côn tờ lơ phiếp bó rít bố. Đại lực nông chi vật rồi bọc nhìn. Lùi hồ chồi mó, rốt mọc nhìn giang hồ hình. Nhóm bác tự tù cho ngươi lối mà hàng sàng. Lùi rốt mò rốt nhóm cực tự tìm. Nhóm sổ bàn giang hình cái đầy sọ. Nhóm o con lùi cực trùng lùi. Đại cho một nông chi vật rồi bọc nhìn. Nhóm bác tự tù cho ngươi lối giang mà hàng sàng. Nhóm bác tự tù khiếp đi chồng ràng rung rương cực rụt bạc. Nhóm sổ tiên phiếp sọc sọng, nâng phiếp rít châm rán rung rương đòi cà cực. Lùi khăn ông hào bài rồi bọc nhóm, rít châm rán khăn đàn còn ngọt. Nhóm miền làng rô thay ngay rô thay ngay. Nhóm bác tư tù phiếp sọc sọng cực tư tí tiền ọ. Phiếp sọc sọng, nâng phiếp chột cháy, hô chôn một chi vật rồi bọc nhóm priếp đô chiếc xài tật. Nhóm xạ sọng nâng miền chi vật đã sọc sọng rung rương lương rồi cà. Nhóm xạ xong nâng niên chi vật đã sọc sọng rộng rường. Lối chi mật đọc mặt trắng. Nâng ốc và thông khả chi riêng rồ hộ. Nhóm sổ tiên cô đào bàn và nghe nghe nâng chạp rồ hạ. Nhóm sổ tiên ảo cát. Bàn mộc và nghe nghe sợ bài. Nhóm chùm niên ca nghe. Nâng đã tôn bàn và chạp vầy. Nhóm chùm niên rương ca nghe. Nâng ca đã tôn bàn và chạp vầy. Nhóm bảo lệ phiệp phầy khát. Đại miễn nơi khăn ông chật khăn ông bán giang nghe nghe. Phiếp sọc sọng miền bàn chia mất giang vất bạc khót rô bọc nhóm. Lùi rô bọc nhóm, rất tài càn làng. Nơi bếp đại khăn ông bán chạy rùm lấy đo nét đợt đầy. Chạc có vã bằng hàng cái đầy rõ lạnh bọc nhóm. Đại ôi chưa lùi cả hô chô khăn ông chỉ vượt khăn ông giang lớp lục. Khăn ông, rít rì xoa cũng rôn phiếp sọc sọc. Lùi, chia cả đô đó xạ sất đại chạc có vã đoàn áo. Ô côn bị phục lộp đó sáng sọc sọng rồi bỏ lộp nè. Ô côn lùi cực trò cố. Ô côn lùi cực tự tìm. Ô côn phiếp sọc sọng.
ដ៏គ្មានដែនកំណត់មួយនេះខ្ញុំជាអ្នកសាងដ៏មានធម្មពលខ្ញុំស្រូបទាញលុយបានគ្រប់ពេលគ្រប់វេលាគ្រប់យ៉ាងអាចទៅរួចសម្រាប់ខ្ញុំខ្ញុំអាចធ្វើបានគ្រប់យ៉ាងខ្ញុំមានធម្មពលគ្មានដែនកំណត់គ្រប់យ៉ាងដែលខ្ញុំត្រូវការត្រូវការខ្ញុំដូចគ្នាមិនថាខ្ញុំត្រូវការអ្វីខ្ញុំជឿថាវាអាចទៅរួចគ្រប់យ៉ាងខ្ញុំជឿទុកចិត្តលើភាពដកស្ដំបរិបូរខ្ញុំជឿទុកចិត្តលើភាពដកស្ដំបរិបូររបស់ចក្រវាលនេះការស្រោបទៀនជារឿងងាយហើយពិតជាមានភាពរីករាយណាស់សម្រាប់ខ្ញុំការស្រោបទៀនជារឿងងាយហើយពិតជារីករាយណាស់សម្រាប់ខ្ញុំខ្ញុំស្រោបទៀនភាពស្ងប់ស្ងំនិងភាពរីកចម្រើនរុងរឿងបានយ៉ាងងាយងាយសប្បាយសប្បាយខ្ញុំជាអច្ឆរិយៈនៃការស្រោបទៀនលុយខ្ញុំជាម៉ាស៊ីនផលិតលុយខ្ញុំជាម៉ាស៊ីនផលិតលុយបានដោយខ្លួនឯងខ្ញុំមានសេរីភាពរឿងលុយកាក់ហើយបានប្រើជីវិតតាមក្តីស្រមៃរបស់ខ្ញុំខ្ញុំមានធម្មពលវិជ្ជមានតែងស្រោបទាញភាពស្ដុកស្ដង់ជានិច្ចខ្ញុំមានភាពស្ដុកស្ដង់បរិបូរនឹងរឿងលុយកាក់ខ្ញុំមានអារម្មណ៍ថាអរគុណគ្រប់យ៉ាងខ្លាំងណាស់ដែលលុយគ្រប់គ្រប់ត្រកូលនិងគ្រប់គ្រប់ចំនួនហូរចូលមកក្នុងជីវិតរបស់ខ្ញុំចំនួនលុយក្នុងបញ្ជីរបស់ខ្ញុំកើនឡើងជារៀងរាល់ថ្ងៃលុយហូរចូលមកក្នុងជីវិតខ្ញុំយ៉ាងងាយងាយបំផុតការគិតរបស់ខ្ញុំផ្ដោតទៅលើភាពស្ដុកស្ដម្ភបរិបូរជានិច្ចខ្ញុំជឿជាក់លើសមត្ថភាពការស្រោបទាញរបស់ខ្ញុំគ្រប់ពេលលុយរបស់ខ្ញុំរីកធំធាត់ជារៀងរាល់ថ្ងៃខ្ញុំមានការគិតទៅលើការស្រោបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតខ្ញុំបែបងាយងាយសบายសบายខ្ញុំមានការគិតនិងការស្រោបទាញភាពស្ដុកស្ដម្ភចូលមកក្នុងជីវិតបែបងាយងាយសบายសบายខ្ញុំជឿទុកចិត្តចក្រវាលនិងផ្ដល់នូវគ្រប់យ៉ាងដែលខ្ញុំប្រាថ្នាខ្ញុំបើកទទួលឱកាសថ្មីថ្មីដែលនាំលុយមកឲ្យខ្ញុំលុយហូរចូលមករកខ្ញុំជាលំដាប់លំដោយខ្ញុំជាមេដែលឆក់ស្រោបទាញលុយខ្ញុំមានស្ថិរភាពរឿងលុយកាក់ខ្ញុំមានធម្មពលដើរត្រសងទៅនឹងភាពស្ងប់ស្ងាត់ខ្ញុំស្រោបទាញភាពជោគជ័យរឿងលុយកាក់ខ្ញុំស្រោបទាញជោគលាភលុយកាក់បែបងាយងាយសบายសบายចក្រវាលផ្ដល់នៅគ្រប់យ៉ាងដែលខ្ញុំត្រូវការខ្ញុំមានលុយបែបគ្មានដែនកំណត់វាជាសិទ្ធិរបស់ខ្ញុំដែលត្រូវតែមានវាខ្ញុំជាមនុស្សដែលសំណាងល្អខ្លាំងបំផុតខ្ញុំអនុញ្ញាតឲ្យខ្លួនឯងទទួលភាពស្ដុកស្ដម្ភពីចក្រវាលមួយនេះខ្ញុំត្រូវកំណត់ឲ្យជាមនុស្សដែលស្ដុកស្ដម្ភឲ្យមានបានលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំជានិច្ចលុយស្រឡាញ់ខ្ញុំហើយរត់តាមខ្ញុំគ្រប់ទីកន្លែងខ្ញុំមានសម្ព័ន្ធភាពល្អជាមួយលុយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំរកលុយបានយ៉ាងងាយងាយខ្ញុំទទួលលុយបានបែបអភិនិហាលុយហូរចូលមកក្នុងបញ្ជីធនាគាររបស់ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំរត់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំមានលុយច្រើនគ្រប់គ្រាន់ជានិច្ចខ្ញុំទិញបានគ្រប់យ៉ាងនៅអ្វីដែលខ្ញុំត្រូវការខ្ញុំចាយចេញទៅប៉ុន្មានក៏ត្រូវត្រឡប់ចូលមកវិញលុយដែលខ្ញុំចាយចេញទៅទាំងប៉ុន្មានក៏ហូរត្រឡប់ចូលមកវិញក្នុងជីវិតខ្ញុំគុណនឹង100ខ្ញុំស្រឡាញ់នូវភាពស្ដុកស្ដម្ភរបស់ខ្លួនឯងខ្លាំងណាស់លុយជាមិត្តសម្លាញ់របស់ខ្ញុំខ្ញុំបែងចែកភាពស្ដុកស្ដម្ភទៅឲ្យអ្នកដទៃខ្ញុំប្រើប្រាស់លុយឲ្យមានការផ្លាស់ប្ដូរដ៏មានប្រយោជន៍សម្រាប់លោកនេះខ្ញុំជាសេដ្ឋីនីចិត្តបងខ្ញុំស្រោបទាញភាពស្ដុកស្ដម្ភពីគ្រប់ទិសទីខ្ញុំអរគុណដល់គ្រប់យ៉ាងដែលចក្រវាលផ្ដល់ឲ្យខ្ញុំខ្ញុំជឿចិត្តភាពស្ដុកស្ដម្ភរបស់ចក្រវាលដែលគ្មានចំកាត់ខ្ញុំជ
chia mê đã chọn sổ tiền lùi, sổ tiền phiếp giọt lòng. Lùi hồ chồn mốc, rốt rốt nhóm bạc nghe nghe. Nhóm, bác và tôi phiếp giọt lòng, bàn nhàng khá nhìn đàn còn ngọt. Nhóm đã trở xóm tới nâng thang một bữa bó rì bụng. Nhóm xạ xóm, nâng phiếp giọt lòng đẹp ốc, đại chạy không hát rõ. Nhóm bác và tôi phiếp giọt lòng, cực rụt bạc nhóm. Chia mê đã chọn sổ tiền phiếp rích chồng ra. Nhóm, chia mê đã chọn sổ tiền phiếp rích chồng ra nâng rưỡng lời cả. Nhóm miên à rõm ô côn tờ lơ phiếp bò rì bố, đại lực nông chi vật rồi bỏng. Lùi hồ chồi mó, rốt mọc nhóm giáng hồ hủy. Nhóm bác tờ tù chồng nương lối mà hà xa. Lùi rốt mò rốt nhóm cực tình tình. Nhóm sổ bàn giang miên cái đầy sọc. Nhóm ô côn lùi cực chồng nương. Đã cho một mình chi vô theo bọc mình. Nhưng bác tôi tôi trong một người nháng mà hạ sản. Nhưng bác tôi tôi phiếp đi chồng ràn rung rưỡng cực rụt bạc. Nhóm sổ tiền phiếp sọc sọc. Nâng phiếp đi chồng ràn rung rưỡng đòi cả cực. Lôi khăn ông học bà rụt bọc nhóm. Rít chồng ràn khăn nhìn đáng còn mọc. Nhóm miền làng ngô thang ngay rồi thang ngay. Nhóm bác tôi tôi phiếp sọc sọc cực tư tí tiền ọ. Phiếp sọc sọc. Nâng phiếp chục cháy, hô chôn một chi vật rồi bọc nhóm priếp đâu chiếc xài tật. Nhóm xạ xóm nâng miên chi vật đã sọc xóm rung rương lương rồi cả. Nhóm xạ xóm nâng miên chi vật đã sọc xóm rung rương. Lối chi mật đọc mặt trắng, nâng ốc và thông khía chi riêng rồi hộp. Nhóm sổ tiên cô đào bàn và nghe nghe nâng chạp rồi hạt. Nhóm sổ tiên áo cá, bàn một và nghe nghe xa bài xa bài. Nhóm chung niên ca nghe. Nâng đã tôn ban giang chát vậy. Nhóm chung niên rương ca nghĩa. Nâng cá đã tôn ban giang chát vậy. Nhóm bảo lệ phiếp phẩy khát. Đại miễn nâng nông chất nhóm ban giang viên nghĩa. Phiếp sọc sọc miền bàn. Chia mất giang vất bạc khót rô bọc nhóm. Lùi rô bọc nhóm. Rất tài càng làm. Nâng bếp đã nhóm ban chạy đồng lệ đơn nét đợt tệ. Chạc có vã bằng hàng cái đầy sở lạnh bọc nhóm. Đói oi chưa lùi cả hô chô nông chỉ vật nhóm giang lớp lùi. Nhóm, rích rì xoa cùng rôn phiếp sọc sọc. Lùi, chia cả đô đó xạ sất đại chạc qua và đào ảo. Ô côn, ô côn. Ô côn phì phục lột đó xanh sọc sọc rô bó lột mì. Ô côn lùi cực trò cô. Ô côn lùi cực tự tìm. Ô côn, ô côn. Ô côn phiếp sọc sọc. Đó khuyên đàn cầm mặt mì.